ូនមើលក្នុងសួនតាគ្រប់ចំនួនរីស្រស់អងចាតាស្រងជីវ៉ាអូនប្រាថ្នាតែតាវៃតាប្រាប់មកនួនអងត្រៀមបងបែជូនមាមីប្រាប់លៀមមកមាស្លាយកុំឆ្លោយថាទេណាស្រីទៅលេងហើយ